ឧទាហរណ៍អ្វីដែលនាំឲ្យវិវាទក្នុងក្រុមគ្រួសារវាមានមូលហេតុរបស់វាជាពិសេសគឺអបាយមុខផ្សេងផ្សេងនឹងឯងណាដែលនាំឲ្យកើតអំពើហិង្សានាំឲ្យកើតការមិនទុកចិត្តគ្នានាំឲ្យកូនវិធានាគឺថាដោយអំពើអបាយមុខផ្សេងផ្សេងនឹងហើយហ្នឹងតែយើងអត់បានការពារហើយយើងប៉ិនប្រសពក្នុងការដោះស្រាយយ៉ាងម៉េចក៏ដោះអត់អស់ណាព្រោះបញ្ហាខ្លះដល់តែវាកើតជ្រុលពេកវាដោះអត់រួចឧទាហរណ៍ដូចកើតអេតបាត់ហើយនឹងដោះថាម៉េចមែនទេមែនទេកូនប្រុសណាយើងអត់ការពារខ្លួនយើងអត់មានសិលក្នុងខ្លួនយើងដើរញេញៃពេញទៅអាងតែប្រកែដោះស្រាយដល់កើតអេតដោះម៉េចលើដោះម៉េចមានតែឡមានតឡដុតនោះបានដោះរួចអាហ្នឹងហើយមានកន្លែងមកខ្មោចហ្នឹងបានដោះរួចហ្នឹងហើយដូច្នេះអ្វីអ្វីបើសិនជាយើងប្រយ័ត្នប្រយែងទៅវានឹងអាចរឿងធំคล้ายមករឿងតូចហើយពីរឿងតូចคล้ายទៅជាអត់រឿងទៅណាហ្នឹងបើសិនបើយើងចេះការពារទុកជាមុនដូច្នេះសេរីសួស្តីពូដល់ប្រសាហ្នឹងគឺក្រុមមនុស្សចេះគិតខ្លួនឯងនឹងឯងណាយើងអត់អាចបន្ទោសនៅនេះនៅនោះការនឹងមិនដាក់សែននេះសែននោះអីបានទេណាជាពិសេសរឿងអបាយមុខផ្សេងផ្សេងអបាយមុខ4ឬក៏អបាយយកប្រមុខអបាយយមុខ6នោះនឹង4ក៏មាន6ក៏មានអបាយយមុខ4វានាំឲ្យមានវិវាទទូទៅនាំឲ្យមានគ្រោះថ្នាក់ទូទៅណាលបែងស្រីលបែងស្រាបាបប្រមិតលបែងភ្នល់ណាតែហ្នឹងឯងដែលនាំឲ្យក្រុមគ្រួសារតោះតែងគ្នាពេញស្រុកពេញនិគមទាំងលបែងស្រាហ្នឹងគឺដើរតួជាអ្នកលេងផឹកស្រាតែម្ដងនេះតែកាលណាត្រូវស្រាខ្លាសំដីហ្នឹងមែនទេវាមានវិបត្តិច្រើនណាស់ត្រូវស្រាខ្លាសំដីស្វាងតឹងស្រវឹងធូរណាឧទាហរណ៍ថាខំរស់ល្មើតពីអ្នកប្តីប្រពន្ធមកដល់តែពេលត្រូវស្រាវាធូរជាមួយមិត្តភ័ក្តិអស់ទៅអាហ្នឹងវាកើតការក្តៅក្រហាយពីប្រពន្ធហ្នឹងណាហ្នឹងហើយដល់តែប្រពន្ធមកច្រើនតោសៈកើតឡើងវាមានតែថ្មោនឹងហ្នឹងឯងដែលជាវិវាទហើយយើងចង់បានសុភមង្គលដែលយើងអត់ការពារកន្លែងហ្នឹងដោះស្រាយមិនចេញនឹងដល់ទៅឆ្លោះគ្នាដល់អ្វីគ្នាអ្នកណាអង្គទេវតាប្រកែដោះស្រាយក៏មកដោះស្រាយអត់ចេញណាណាព្រោះយើងអត់បានការពារខ្លួនទៅហើយណាយើងមើលដូចជាចលីក្រស្នាធ្លាប់ចេះហើយណាកូនកំមនឹងធ្លាប់ស្ដាប់ធួយូរហើយដឹងហើយចលីក្រស្នាគឺជាបុត្ររបស់ប្របាទវេសិន្ទរបងប្អូនប្រកែពេលដែលធំឡើងនឹងបៃតារៀបសំគុំជាស្វាមីភរិយាពូពូស្ដាច់នឹងមិនសូវយកអ្នកក្រៅទេកុំឲ្យបៃតកូលណាពេលនោះពេលរៀបមង្គលអាពាហ៍ពិពាហ៍នឹងឯងអ្នកឲ្យពូប្រអិនកមៅព្រះព្រំកមៅដែរស្ដេចចាតំហារាជការទាំង4ស្ដេចទេវតាកមៅដែរមកឲ្យពូសពសារូកាឲ្យបាច់ទាំងផ្កាទឹកលម្អិតខ្លាំងច័ន្ទជាទឹកទៀតប៉ុន្តែទីបំផុតនោះដល់តែអធិស្ឋានខុសគ្នាមានរឿងរ៉ាវជាលីវ័យក្រស្នាវ័យក្រស្នារឿងរ៉ាវតិចតួចក៏វ័យខ្ញុំដោយខ្លួនឯងបាច់ណាវ័យដូច្នេះបែកគ្នាពីនឹងមកឲ្យប្រាថ្នាគ្រប់គ្រប់ជាតិឈប់ឲ្យជួបជាលីទៀតណាដូច្នេះយើងមើលតើណាអ្នកឲ្យសេរីសួស្តីបើប្រអិនអ្នកឲ្យក៏អត់ជោគជ័យព្រះព្រំអ្នកឲ្យក៏អត់ជោគជ័យដែរមកអំពីចិត្តអ្នកទាំងពីរហ្នឹងវាអត់ណាស៊ីសែស្របគ្នាណាដូច្នេះពិធីពេលនេះ
ចាត់ថាជាពិធីដ៏សំខាន់មួយហើយអាចយកជាការបានក្រំប្រកាសថាខ្ញុំទទួលស្គាល់បងថាជាប្តីខ្ញុំហើយឲ្យអ្នកដតីស្គាល់ហើយប្រកាសថានាងជាប្រពន្ធខ្ញុំអានឹងគឺជាពិធីមួយដែលយកជាការបានប៉ុណ្្នឹងឯងប៉ុន្តែបើជាពិធីនាំឲ្យកើតមង្គលសេរីតទៅទៀតវាតេតិនជាមួយនឹងអំពើរបស់យើងតែប៉ុណ្ណោះទេចឹងណាលទ្ធផលដែលគូឲ្យទទួលបានគឺកូនកំមុំបានប្តីមួយហើយនឹងខាងប្រុសបានប្រពន្ធមួយអានឹងគឺថាលទ្ធផលដែលទទួលបានពីថ្ងៃរៀបការនេះមែនឬក៏មែនមែនហ្នឹងហើយប៉ុន្តែសេចក្តីសុខសេចក្តីចម្រើនមិនមែនកើតពីពិធីថ្ងៃនេះទេគឺកើតអំពីទង្វើរបស់អ្នកទាំងពីរហ្នឹងឯងណាយើងមើលអំពើហិង្សាគ្រប់ប្រការទាំងអស់ហ្នឹងមកអំពីមនុស្សអត់ការពារខ្លួនហ្នឹងទីមួយគឺផឹកសារ៉ាលេងល្បែងស្រាកាលណាដាក់ស្រាទៅបាត់បង់ស្មារតីណាហើយច្រើនបណ្ដាលមកពីកូនប្រុសណាការបណ្ដាលមកពីកូនប្រុសអាហ្នឹងថាថាដូចលំៀងតិចចុះព្រោះកូនស្រីជាកូនថ្មដែរតែអញ្ចឹងចុះហ្នឹងទៅរៀនធូរចាត់ជុកជាកូនថ្មហើយបើធ្វើបាបកូនថ្មថ្មរស់រឿងណាប្រាប់ឯងណាហ្នឹងណាហើយណាចំណុចទី2លបែងស្រីហ្នឹងក៏រឿងប្រុសហ្នឹងដែរណាលបែងស្រីណាចាត់ទុកជារឿងលបែងហើយគឺវាមិនបានសេចក្តីសុខទេទេណាអានឹងនាំឲ្យវិនិច្ឆ័យគេឈ្មោះវិនិច្ឆ័យទ្រព្យសម្បត្តិអីទូទៅវិនិច្ឆ័យសេចក្តីសុខវិនិច្ឆ័យការទុកចិត្តគ្នាណាពូដល់ប្រសាគឺយើងទុកចិត្តគ្នាហ្នឹងហើយបើដល់ដល់អស់ទំនុកចិត្តគ្នាមិនដឹងឲ្យនរណាឲ្យសុភមង្គលយើងមើលវាអស់ទំនុកចិត្តគ្នារហើយណាយើងចង់ឲ្យប្រពន្ធនឹងជឿយើងតទៅទៀតមិនឲ្យបើយើងដើរលេងញេញៃពេញហ្នឹងដែរហើយណាហើយយើងចង់ឲ្យតែប្រពន្ធស្មោះជាងការប្រុសប្រពន្ធញេញៃមិនបានទេប៉ុន្តែខ្លួនគាត់ប៉ុន្តែខ្លួនគាត់ណាក៏បានដែរណាហើយណាក៏បានអានឹងតាមទម្លាប់ខ្មែរយើងទេប៉ុន្តែតួនាទីដែលព្រះសម្មាសម្ពុទ្ធបង្រៀនមកអត់អញ្ចឹងទេយើងមើលតួនាទី5ចំណុចទី3គឺអត់ក្បត់ចិត្តប្តីក៏អញ្ចឹងប្រពន្ធដូចគ្នាតុល្យភាពគឺត្រូវតែស្មោះស្មើគ្នាណាយើងចង់ឲ្យគេញញឹមដាក់យើងយើងមិនត្រូវធ្វើមុខកញ្ញូវដាក់គេទេអានឹងជារឿងធម្មតាយើងញញឹមដាក់កញ្ចក់តែងតែញញឹមដាក់វិញអីធ្វើមុខកញ្ញូវដាក់កញ្ចក់វាកញ្ញូវដាក់វិញហ្នឹងវាមិនអាចធ្វើញុំដាក់យើងមិនកើតទេណាអីលបែងស្រាហើយបាបប្រមិតទាំងបាបប្រមិតហ្នឹងគឺថាជាហេតុនាំឲ្យកើតវិវាទក្នុងក្រុមគ្រួសារផងដែរបាបប្រមិតហ្នឹងគឺជាមិត្តមានច្រើនរឿងមិត្តបានតែមាត់ល្អតែសម្ដីមិត្តឯកភាពឲ្យធ្វើបាបមិត្តបបួលដើរលេងអីហ្នឹងគឺថាមិនមែនជាមិត្តល្អណាហើយយើងត្រូវដឹងថាមិត្តភក្តិគឺជាការជួបម្ដងម្កាលទៅប៉ុណ្ណោះតែការរស់នៅជាអង្វែងគឺជាមួយប្តីប្រពន្ធទៅព្រោះជាការពិតហើយថាជីវិតយើងវាត្រូវមានសម្ព័ន្ធជាមួយមិត្តភក្តិប៉ុន្តែមិត្តភក្តិក៏ត្រូវដឹងថាយើងរាប់អានក៏ដើម្បីសេចក្តីចម្រើនដែរចម្រើនហ្នឹងមិនបានទេតែយើងជួយតែប្រយោជន៍ពីគេទេប៉ុន្តែគ្រាន់ថាវានាំសេចក្តីចម្រើនទៅវិញទៅមកជាពិសេសគឺថាមិត្តភក្តិនឹងមិននាំយើងឲ្យមើលងាយប្រពន្ធព្រោះមិត្តភក្តិខ្លះនាំឲ្យប្តីមើលងាយប្រពន្ធអើយទៅខ្លាចអីប្រពន្ធអញដើរ4 10ថ្ងៃវាមិនដែលថាអញមិនដែរដូចឆ្លងតាមគេទៅវាមានមកល្អក្នុងក្រុមគ្រួសារយើងឯណាណាបើសិនជាគេធ្វើអញ្ចឹងយើងធ្វើជាអ្នកដឹកនាំគេវិញណាយើងជាប្តីណាយើងមិនត្រូវដើរចោលផ្ទះអីអីអញ្ចឹងអានឹងយើងដឹកនាំគេវិញទៅកុំឲ្យខាងខូចដឹកនាំយើងទៅធ្វើអាក្រក់នោះណាហ្នឹងហើយអាត្មាវាមិនដែលមានប្រពន្ធគេទេប៉ុន្តែគេនិយាយទៅឲ្យនិយាយដែរណាហ្នឹងហើយចាំដល់មានប្រពន្ធចេះហើយស្រេចទៅមកណា
នឹងហើយចំណុចមួយទៀតលបែងភ្នាល់លបែងភ្នាល់នឹងថាវាដល់ហើយជុំវិញប្រទេសយើងរាល់ថ្ងៃនឹងពីមុនអានៅក្មេងៗឯងលេងលបែងភ្នាល់មានបលិសចាប់បលិសអីណាបងទីនឹងឥឡូវនេះដូចលេងចាប់លេងអីទៅហើយណាលេងចាប់លេងអីហើយប្រពន្ធកាលមុនលេងតែប្តីឥឡូវប្រពន្ធលេងទៀតនឹងមានកូនមួយកូនពីរឲ្យគេបើមុខអោះឲ្យកូនបើមុខគេមុខឯងណាកូនអាចដាក់សពតកូនព្រមដើរចេញធ្លុំរត់ជូវិញហ្នឹងណាកណ្ដឹងខាតលះហើយណាណាអីកូនស្រីលេងមៀនហ៎សួរសិនពីមុនមិនបឹងតែពីមុនធ្លាប់លេងដែរបើធ្លាប់មិនបាច់ប្រាប់ទេណាបន្តទៅទៀតហ្នឹងគិតថាលេងលបែងអត់ចង់ធ្វើប្រពន្ធល្អចង់លេងលបែងអត់អត់ទេណាស់ណាអត់ទេណាលេងបៀលេងអប៉ោងលេងអីហ្នឹងគឺថាមិនល្អទេហ្នឹងជាហេតុនាំឲ្យមានវិវាទណាស់ណាហើយទាំងស្វាមីក៏អញ្ចឹងដែរចង់បានស្វាមីល្អក៏ត្រូវយើងធ្វើចរិតយើងឲ្យជាគំរូរបស់គេទាំងមិនសុខសប្បាយទេជឿអាត្មាចុះអ្វីដែលបានមកពីការលេងល្បែងហ្នឹងមិនសុខសប្បាយសោះឡើយនាំតែមានវិបត្តិដល់តែធ្លាប់ខ្លួនយើងអនាគតទូនមានកូនយើងអត់បានទេណែយើងមិនមែននៅតែអញ្ចឹងតទៅទៀតទេបន្តិចទៀតយើងនឹងមានកូនមិនខានសោះឡើយមែនទេជឿថាមានកូនទេណាជឿទេកូនកំមុំជឿទេតបន្តិចទៀតមានកូនជឿទេជឿទេណ៎ហ្នឹងហើយជឿណែថាទៅជឿណាដល់តែមានកូនយើងមិនមែនមានត្រឹមតែកូនទេយើងត្រូវមានតួនាទីចិញ្ចឹមកូនហើយនឹងអប់រំកូនឲ្យដើរផ្លូវល្អទៀតផងមិនចឹងហើយអ្នកគ្រូស្រាប់ដឹងណាមែនទេអប់រំសិស្សមិនដែរហ្នឹងហើយហើយខ្មែរក្រំតែលើកថាឧទាហរណ៍យើងបានកូនប្រុសយើងចង់ឲ្យកូនយើងផឹកស្រាទេមើលទាំងពីរអ្នកហ្នឹងមកសួរថាចង់ឲ្យកូនយើងកើតមកខ្លាចជាអ្នកផឹកស្រាទេប្រុសអត់ទេមើលសួរកូនប្រុសម្ដងមើលចង់ឲ្យកូនខ្លាចជាអ្នកផឹកស្រាទេអត់ចង់ទេហ្នឹងហើយហ្នឹងហើយចុះបើសិនជាយើងជាអ្នកផឹកស្រាយើងហាមកូនមិនឲ្យផឹកបានទេបើយើងផឹកយើងអ្នកផឹកឲ្យហាមកូនតែតើកូនស្ដាប់យើងច្រើនទេខ្ញុំគណនាកថាបើសិនជាយើងចង់ព្រៃប្រដៅមនុស្សម្នាក់ឲ្យខ្លាចជាមនុស្សល្អក៏យើងធ្វើល្អដែរហ្នឹងហើយសាធុល្អកូនស្រីញុំតើក៏អត់ផឹកស្រាទេណាណាហ្នឹងហើយគឺថាធម្មតាគិង្គក់លក់ថ្នាំស្រីមិនដែលល្អទេមែនទេហ្នឹងហើយគិង្គក់លក់ថ្នាំស្រីមិនល្អទេវាតើគិង្គក់ហ្នឹងកំកាត់ស្រីអាហ្នឹងទៅថ្នាំស្រីហ្នឹងមានប្រសិទ្ធភាពដូចអ្នកខ្លះទៅលក់ម្សៅវិញអឺម្សៅខ្ញុំប្រសិទ្ធភាពណាលាបទៅបាត់មុនបើខ្លួនឯងកាត់មុនពេញមុខហ្នឹងហើយដល់គេថាចាំមុខមិញមិនក៏មិនលាបឲ្យបាត់ទៅគេតិញណាស់មុខអត់ស្អាតផងទៅលក់ម្សៅបាត់មុនហ៎តិចណាស់ហ្នឹងហើយបានអីមុខប្រហែលបានកូនស្រីខ្មែរនេះទៅគាត់បានតិចហ្នឹងហើយណាបានលក់ម្សៅដាច់ណាអីមុខមុខមើលមិនបានឯងលក់ម្សៅណាយ៉ាងណាមិញដូចគ្នាអញ្ចឹងបុគ្គលប្រៀនប្រដៅគេយ៉ាងណាខ្លួនឯងក៏ត្រូវតែធ្វើយ៉ាងនោះណា
រឿងជក់បរិយក៏អញ្ចឹងយើងអត់ចង់បានទេកូនកើតមកចង់ឲ្យកូនដើរតាមគន្លងធម៌ល្អមិនជក់បរិយមិនផឹកស្រាមិនដើរលេងអាហ្នឹងគឺថាសិតតែចង់បានទេអញ្ចឹងយើងវាត្រូវតែធ្វើអាហ្នឹងគំរូដល់គេអ្នកដើរមុខត្រូវតែចេះបងបើអ្នកដើរក្រោយត្រូវតែធ្វើតាមឲ្យទៅមកលើកឧទាហរណ៍មួយណែញោមប្រុសអាត្មានេះមកលើកនិយាយដើមទៅចាប់គិតយ៉ាងណាពីមុនគាត់ជក់បរិយជក់ថ្នាំហ្នឹងជក់គាត់ប្រាប់អាត្មាថាជក់តាំងពីមិនតាន់ចេះស្លៀកខោហ្នឹងជក់នោះជក់អាត្មាដឹងជក់ចឹងមែនបើសិនជាអត់បរិយហើយនឹងបាយសុកចិត្តអត់បាយគាត់ជក់បរិយហ្នឹងអីសម័យគេចាប់កល5ហ្នឹងកុំទេហ្នឹងនឹងគេដេញចាប់ហើយនឹងរត់ទៅដល់ព្រៃហើយជួមត់រត់មកយកបរិយវិញណាចាប់យុទ្ធនាយកទៅកុំឲ្យអត់ថ្នាំខ្លាហានហ្នឹងអាខ្លាហានណាចំពោះបរិយណាដល់តែអញ្ចឹងទៅអាហ្នឹងជាមេរៀនល្អរបស់ញោមប្រុសដែរមិនប្រហាប់ទេបានកូនប្រុសច្បងមកនេះបងអាត្មាហ្នឹងក៏ប្រុសអាត្មាមកទៀតណាមកទៀតប្រុសទៀតហ្នឹងអញ្ចឹងវាត្រូវប្រឈមមុខនឹងអំពើហ្នឹងព្រោះកូនចៅគេជក់បរិយច្រើនគ្នាជក់ថ្នាំច្រើនគ្នាអញ្ចឹងចង់ណែនាំកូននឹងកុំឲ្យជក់បាជក់បរិយអញ្ចឹងគាត់គិតថាចុះបើគាត់នៅជក់នឹងហាមកូនមកឲ្យជក់នោះត្រូវណាវារមិចវាអត់សូវមានប្រសិទ្ធភាពទេតែបើគាត់ឈប់ជក់វិញគាត់មានពាក្យថាអញជក់តាំងពីមិនតន់ចេះស្លៀកខោអញឈប់បានណានឹងរឿងឯងឯងមិនតន់ញៀនមិនមកជក់នោះនឹងនឹងចាញ់គាត់ណ ឹងហើយបើសិនណវត្តនៅជក់អាបើដឹងតែជក់បរិយនឹងមិនល្អឲ្យឯងឈប់ជក់ដែរទៅហ្នឹងថាអញ្ចឹងទៅវាបាក់តកូនអាងអីដែរណាអញនឹងវាជ្រុលហើយណាកុំអាងថាជ្រុលនោះហ្នឹងកុំអាងថាជ្រុលនោះកូនគេថាខ្ញុំជ្រុលដែរទៅហើយមិនបានប្រាប់ឪតាឥឡូវវាធ្លាប់បាត់ទៅហើយនោះទៅវិញញៀនញៀនហើយថាធ្លាប់ញៀនបរិយប្រហែលឆ្នាំ2ឆ្នាំដែរវាឆ្ងាញ់ណាបរិយសួរកំទីដឹងហ្នឹងហើយណាហើយអាត្មាដល់ឲ្យញោមគាត់ឈប់ទៅអាត្មាមិនឈប់ហ្មងហ្នឹងហើយហើយគាត់គម្រាមអាត្មាដែរគាត់គម្រាមថាបើសិនជាអាត្មាមិនឈប់ជក់បរិយទេគាត់ផឹកស្រាជក់បរិយដើរស្រាខោទៀតនាំឲ្យវាល្បីញោមលោកគ្រូម្ដងហ្នឹងហើយដល់អញ្ចឹងយើងសុកចិត្តឲ្យញោមធ្វើចឹងដែរហ្នឹងហើយអញ្ចឹងបោះបរិយឲ្យបោះញោមចោលហ្នឹងហើយដូច្នេះអ្វីណាដែលយើងលះបង់ហ្នឹងវាធ្វើជាគំរូដល់គេអញ្ចឹងឯងតែអាត្មាជឿជាក់ថាអំពើណាគឺជាទី1អវាបទី2ទេទង្វើល្អរបស់យើងនឹងទី1ទេប៉ុន្តែអវាបតាមក្រោយទៀតហ្នឹងណាអឺអំពើជាគំរូហ្នឹងហើយអំពើជាគំរូហ៎ដោយប្របីនៃដែលយើងធ្វើប្របីនៃឲ្យនឹងច្បាប់ត្រឡប់រាល់ថ្ងៃប្រធូកែមិនងាយបានទេអាវ័យដែលត្រឡប់ឃើញតគ្នាណាគឺមិនអាចងាយកែបានទេមែនទេការជឿអបីជំនឿស្អីស្អីហ្នឹងឲ្យឃើញមិនជាអវ៉ាត់ទេមិនជាអវ៉ាត់ពន្យល់ហេតុផលថាត្រូវធ្វើអញ្ចឹងត្រូវធ្វើអញ្ចឹងឲ្យវាមានសេចក្តីសុខមិនទេគឺតង្វើធ្វើតាមគ្នាអវ័យដែលធ្វើតាមគ្នានឹងវាក្រៃលែងជាងច្បាប់ត្រឡប់យកមកកែទៅទៀតនឹងដូចជាក្នុងនាមជាពុទ្ធបរិស័ទច្បាប់និយាយថាមិនត្រូវជឿមង្គលភ្ញាក់បាលនឹងច្បាប់នឹងប៉ុន្តែអ្នកធ្វើមុនរៀបចំតារឿងមង្គលភ្ញាក់បាលនឹងហើយធ្វើម៉េចឲ្យអ្នកក្រោយនឹងទៅជឿថាមិនត្រូវធ្វើអញ្ចឹងឃើញទេនឹងមកលើកឧទាហរណ៍ណាបើលើយើងមិនបាច់និយាយច្រើនប៉ុន្តែយើងធ្វើទៅវិញទៅឲ្យគេមើលឲ្យឃើញច្រើនគ្នាទៅវិញទៅអានឹងវាមានប្រសិទ្ធភាពជាងពាក្យដែលយើងនិយាយអ្វី
ីត្បិតតែមានពាក្យនិយាយថាពុតគ្រូកុំត្រាប់ច្បាប់គ្រូឲ្យយកពុតគឺចរិយាមិនប្រសើរគ្រូធ្វើដំណើរដោយមិនដឹកក្តីកុំយកតម្រាប់អបរិយស័យត្រាប់ថ្មីត្បិតខុសក្បួនតម្រាអានឹងវិជាពាក្យតល់ច្រករបស់គ្រូផងហើយជាពាក្យផ្ដែផ្ដាំរបស់អ្នកប្រាជ្ញពីដើមផងប៉ុន្តែវាមិនល្អដូចជាទង្វើដែលយើងធ្វើប្រាប់គេទេណានឹងគឺជាបាយមុខ4នឹងនាំឲ្យមានវិវាទមើលចុះឲ្យតែប្តីផឹកស្រាមិនសូវត្រូវគ្នានេះអាត្មាជឿជាក់ចឹងអាត្មាសរសើរតែញោមស្រីអាត្មាទេតែប្តីផឹកឲ្យមិនចេះឆ្លោះហើយសាញោមប្រុសផងដែរតែផឹកឲ្យគាត់ដេកណាកាលដែលគាត់ផឹកស្រាគាត់មិនជេរប្រពន្ធអាត្មាណាពីក្មេងអាត្មាថាចឹងអញយកប្រពន្ធបានតែប្រហែលម៉ែអញបានហើយហ្នឹងអញ្ចឹងប្រាប់មិត្តភក្តិជួយឯងពួកប្តីផឹកស្រាមកពីណាប៉ុន្តែបើប្តីជេរក៏ប្រហែលត្រង់បានដែរតាមមើលនោះប៉ុន្តែលោកប្តីនោះអត់ជេរលោកប្តីញោមអាត្មាហ្នឹងណាគាត់បើណាណាអាត្មាដឹងព្រោះអាត្មានៅក្មេងគាត់ហូបស្រាហើយគាត់មើលកន្លែងដេកឲ្យហើយអាហ្នឹងនិយាយពីគាត់ទៅហូបនោះគាត់មិនដើរទេខ្មាស់គេដើរទៅវាត្រេកត្រតហើយមិននិយាយទេខ្លាចខកអាហ្នឹងជាចំណុចមួយហ្នឹងត្រៀមខ្លួនទុកដែរគាត់នោះដល់បានប៉ុណ្្នឹងលវឹងមិនបដាផ្ទះញោមស្រីចាប់កោខ្យល់កោអីឲ្យចឹងទៅគួតអីក៏អាហ្នឹងវាទាំងសងខាងដែរណោះហ្នឹងហើយប៉ុន្តែបើផឹកសវឹងឲ្យមកដល់ជេរគេប្រហែលជាញោមស្រីត្រង់បានដែរទេមើលទៅណោះញោមប្រុសនិយាយដើមទេណាហ្នឹងហើយប៉ុន្តែកាលុងងាយធ្វើបានដូចញោមប្រុសហេណាក្រែងលោកវាមិនងាយធ្វើបានដូចញោមប្រុសថ្មណាណាញោមប្រុសថ្មត្រូវស្ការគាត់អត់និយាយទេអាហ្នឹងកាលអើយណោះកាលគាត់នៅក្មេងស្មានៅក្មេងដែរគាត់មុនចូលសាលទៀននោះណាដូចកំទីក៏មុនក៏អញ្ចឹងដែរហ្នឹងហើយណាហ្នឹងរឿងម្ដងម្នាក់ទេព្រោះថាចរិតមនុស្សណាប៉ិនក្រាន់ថ្មថ្មនិយាយនេះមិនមែនឲ្យកូនប្រុសនេះទៅផឹកស្រាធ្វើដូចយោប្រុសទេក្រៃលោធ្វើវាមិនបានដូចអញ្ចឹងណាអញ្ចឹងកុំតែមកទៅល្អអញ្ចឹងណាកូនប្រុសសាប់ឆ្លើយសាចំណុចហ្នឹងហ៎ណែណែហ្នឹងហើយហើយចង់ខ្លាយជាអ្នកមានអ្នកបានដែរណាគាត់ទៅទាំងពីរអ្នកហ្នឹងជីវភាពអីណាពិសេសមែនតើណាគេមកណូណូពិសេសមែនតើណែហើយចង់ឲ្យវិនិច្ឆ័យវិនិច្ឆ័យត្រប់ទៅវិញទេដល់ទេហើយដឹងថាហេតុដែលនាំឲ្យវិនិច្ឆ័យត្រប់ហ្នឹងស្អីទេណែស្អីទេមែនអ្នកតាមែនខ្មោចមែនខ្មោចកុមារទេក្នុងពធតាហេតុនាំឲ្យវិនិច្ឆ័យត្រប់នឹងមាន6ណា6ជាហរឹង6នឹងទៅត្រប់មិនវិនិច្ឆ័យតេតេទេណាចំណុចទី1អានេះនិយាយពីហេតុសិនណាហេតុនាំឲ្យវិនិច្ឆ័យត្រប់សម្បត្តិចំណុចទី1ប្រកបរឿយរឿយក្នុងកិរិយាផឹកសុរាណាចំណុចទី1គឺអត់ដោយឥតអំពើមែនណាយើងមើលអ្នកគេអត់ផឹកស្រាក៏រស់យើងផឹកទៅក៏វាអត់ទុកប្រសើរជាងគេឯងប្រហែលវាអស់លុយទៅមិនទៅថប់អីវិជាកាសបៀ Tiger Hennigan អីនេះគឺថាណា Anchor សាច់ដុំ ABC ABC Stock ណាអីនោះគឺថាថ្លៃណាស់ទៅណាអាវ័យដែលយើងគ្រាន់តែចំណាយទៅលើអាសបាយមួយផ្លេតហ្នឹងបើយើងគ្រាន់តែចំណាយរបស់ដែលអស់ហ្នឹងយើងយកមកណាទិញនេះទិញនោះជូនឪពុកម្ដាយពិសាវិញទៅវាយ៉ាងម៉េចយើងមិនទៅជាកូនល្អក្នុងតកូលទៅហ៎មែនទេណា
ប៉ុន្តែដូចតាមលើខាងដើមស្វាងតឹងសបិនធូរនោះវាអត់ល្អទេបើធ្លាប់ហើយក៏ត្រូវតែកាត់បន្ថយរហូតដល់កាត់ផ្ដាច់បណ្ដោយទៅណាអត់ចំណេញទេដូចជាបទពិសោធន៍របស់ញោមប្រុសអាត្មាគាត់និយាយប្រាប់អាត្មាអាត្មាគាត់និយាយប្រាប់ថាការដែលគាត់នៅហូបសាសម្បូរណាស់មិត្តភក្តិតែសម្បូរមិត្តភក្តិមកបង្ហិនតែប៉ុណ្ណោះទេញោមប្រុសអត់ខឹងទេអាត្មានិយាយចឹងអត់ខឹងទេហ្នឹងនិយាយដើមហ្នឹងគឺសម្បូរតែមិត្តភក្តិឲ្យមកបញ្ចោអាត្មាអ្នករត់ទិញស្រាអាត្មាពីក្មេងមករត់ទិញស្រាអាដឹងហ្នឹងហ្នឹងហើយស្អីស្អីខ្ទេចខ្ទីអស់ហើយមេមន់ពងមន់អីក្រោមផ្ទះហ្នឹងគឺថាអស់ហើយណាហ្នឹងហ្នឹងអតីតកាលទេអាហ្នឹងវាញោមឥឡូវនេះទេណាមនុស្សយើងកំហុសវាតែមានអាត្មាជាគំរូលើកឧទាហរណ៍ច្បាស់ច្បាស់ចឹងបាទវាច្បាស់ហ្នឹងហើយគឺមានតែមិត្តមកបង្ហិនទេមិត្តមកដល់សរសើរបងឯងចិត្តបានណាតែដល់យកថាកំព្រួយអាម៉ាក់មកផ្ទះបងហើយគឺថាណាមិនខ្វះកំភៃណាគឺកំភៃរហូតទេកំភៃរហូតមកនោះគឺមកសុំតែផឹកទេមិត្តភក្តិមកនឹងមកសុំតែផឹកទេហ្នឹងប៉ុន្តែដល់តែពេលញោមឈប់ហូបស្រាវិញមិត្តភក្តិទាំងអស់នោះឯងអត់ដើរទិញកាទៀវឲ្យញោមមកចានទេហើយបើញោមដើរបដោយភូមិទៅជួបមិត្តភក្តិដែលធ្លាប់ផឹកជាមួយគ្នាកំពុងអង្គុយវងស្រាគេហៅញោមចូលអឺរបស់មកហ្នឹងឬក៏ម៉ាក់មកអញ្ចឹងហើយញោមថាខ្ញុំឈប់ហើយហើយគេថាមកជិះគេថាអើបើឈប់ទៅទិញឲ្យខ្ញុំមួយលីត្រមកយកវាអត់មាននិយាយពាក្យថាបានឈប់ខ្ញុំអស់ហ្នឹងខ្ញុំណាស់ចេញ3,000ឲ្យទៅហូបកាទៀវណាបានបងឯងប្រាច់ញាក់បានខ្ញុំអស់អត់មានអញ្ចឹងទៀតតែបើបងឯងឈប់មិនផឹកទិញឲ្យខ្ញុំមកអញ្ចឹងណាខ្ញុំអ្នកផឹកអឺមានអញ្ចឹងដែរកងទីធ្លាប់ដែរអញ្ចឹងដែរមែនធ្លាប់អត់ទេហ្នឹងហើយនឹងឯងបានជាហេតុនាំឲ្យវិញ្ញាណទ្របទៅទេទៅទេទៀតណាញោមហាមថាកុំអោយនិយាយរឿងញោមឥឡូវញោមនិយាយទៀតហើយណាប៉ុន្តែបើមិនលើករឿងច្បាស់ជាងទេវាស្ដាប់បានអញ្ចឹងណាអើទីហោះថាហេតុអីបានជាថាខាផឹកសារ៉ាហ្នឹងជាអបាយមុខនាំឲ្យវិញ្ញាណទ្របហ្នឹងមួយឃើញទេចំណុចទី2ការដើរលេងខុសកាលច្រកលហកកោះកាលខុសកាលខុសពេលវេលាហ្នឹងវានាំឲ្យខាតការងារអញ្ចឹងណាណានឹងការដើរលេងហ្នឹងធ្វើត្រប់ណាដែលកើតឡើងហើយក៏វិនិច្ឆ័យទៅត្រប់ណាដែលមិនទាន់កើតឡើងក៏មិនអាចកើតឡើងឃើញទេអានោះការដើរលេងខុសពេលវេលានឹងព្រះសម្មាសម្ពុទ្ធបង្រៀនណាទាំងយើងចេះហើយចេះមានប្រពន្ធហើយប៉ុន្តែគ្រាន់ថាការងារយើងមិនមែនចេះសពគ្រប់ទាំងអស់ទេព្រះអង្គនៅបង្រៀនរឿងហ្នឹងទៀតណាការដើរខុសកាលខុសពេលវេលាហ្នឹងឧទាហរណ៍ថាត្រូវព្រឹកត្រូវបើកតូបបើកអីលក់ដូរចឹងទៅឬក៏ត្រូវពេញកិច្ចការងារចឹងទៅវាត្រូវខាតឯណាខាតការងារដល់ខាតការងារតូបវាមាន2គឺថាទ្រព្យណាដែលមិនតាន់កើតវាអត់កើតទ្រព្យណាដែលកើតហើយវាបាត់បង់ទៅវិញទៀតណានឹងចំណុចទី2ចំណុចទី3គឺការដើរមើលមហោស្រពផ្សេងផ្សេងដើរមើលកុនដើរមើលលខោនដើររំធុងបាសអីហ្នឹងគឺថាចូលនៅក្នុងចំណុចវិនិច្ឆ័យទ្រព្យសម្បត្តិហ្នឹងហើយណាហើយមានទៅអីទៅមើលមកយកទល់ភ្លឺមកវិញវាមិនងុយដេកដល់ងុយដេកវាមិនដេកដល់ដេកទៅប្រពន្ធអើវាទៅផ្សារមកទៅអើវាទៅជួស្រាដេកសិនខាតអស់មកព្រឹកវាមិនខាតតែមកព្រឹកទេវាខាតទាំងយប់មិញនោះទៀតណាណាតែយប់មិញអត់បានរៀបចំការងារស្អីស្អីទេគិតមកជីគិតអីចឹងណាហ្នឹងហើយ
ណាហើយចំណុចទី3គឺស្អីកំទីទី1ទៀតទី3ស្អីទី3ទី3ហ្នឹងគឺលបែងភ្នាល់ណាចូលក្នុងលបែងភ្នាល់តដែលហ្នឹងចូលក្នុងលបែងមុខ4ណាអាហ្នឹងអាហ្នឹងលបែងមុខ4ផ្សេងណាប៉ុន្តែក្នុងលបែងមុខ6ហ្នឹងវាមានមេតិកាមួយគឺលបែងភ្នាល់ដែរហ្នឹងសរាក៏ដូចគ្នាដែរណាអញ្ចឹងលបែងភ្នាល់ហ្នឹងក៏នាំឲ្យខាតពេលវេលាឲ្យអស់ទ្រព្យសម្បត្តិទៀតស្មានលើកឧទាហរណ៍មួយរឿងលបែងភ្នាល់មានម្ដាយម្នាក់ហ្នឹងគាត់មានទ្រព្យច្រើនហើយគាត់ចែកឲ្យកូនគាត់4នាក់ហើយកូន4នាក់ហ្នឹងជាអ្នកលេងលបែងលេងបៀណាលេងបៀហ្នឹងគាត់ឲ្យលេងប៉ុន្តែគាត់អត់ឲ្យទៅលេងណាទេគាត់ឲ្យលេងនៅម្ដងគាត់គាត់លក់ដូរគាត់លក់កាហ្វេគាត់លក់អីអីហ្នឹងហើយគាត់តង់បៀទៀតគេហៅថាតង់ណាស្គាល់ទេណាយកអាថ្លៃកណាស់បៀហ្នឹងណាថ្លៃក្រេថ្លៃបៀហ្នឹងឲ្យមកលេងហ្នឹងរាល់ថ្ងៃ4អ្នកបងប្អូនគាត់អត់ឲ្យទៅលេងកន្លែងផ្សេងទេគាត់ចែកទ្រព្យសម្បត្តិឲ្យហើយឲ្យមកលេងកន្លែងហ្នឹងឯងលេងតែម្ដងនៅនេះឈ្នះម្ដងនៅនោះឈ្នះម្ដងនៅនេះឈ្នះយូរទៅស៊ូគ្នាឯងបានប៉ុន្មានអញបានប៉ុន្មានសល់តែប៉ុណ្្នឹងវាមិនបានស្មើអាលុយដើមនោះហ៎ចាញ់ទាំងអស់តែគ្នាណាតែដល់ស៊ូទៅចំណេញទៅលើណាចំណេញលើម៉ែអ្នកលក់បានណាថ្លៃតង់ក្រេនោះខ្លះទៅទឹកបៀនោះខ្លះទៅថ្លៃស្រានោះខ្លះទៅថ្លៃកាហ្វេនោះខ្លះទៅចំណេញទៅលើម៉ែដល់ណាម៉ែត្រានៅលើទេប៉ិនជឿឲ្យតែណាជឿដែរកូនកំមុំជឿដែរកូនកំមុំហ្នឹងហើយទៅចុះកូនប្រុសវិញជឿដែរហ្នឹងហើយជឿតើហ្នឹងជឿមែនទេនៅជឿដែរតើជឿមែនទេនៅជឿដែរតើជឿមែនទេណ៎ជឿមែនទេហើយតែជឿមែនទេបានអត់លេងទេតែមើលណោះណោះអត់លេងលបែងណាលេងអត់មិនដែរលេងលបែងអត់ព្រោះជឿហើយណ៎ហើយអត់លេងទេណ៎ហ្នឹងហើយឲ្យតែកុំផឹកសារ៉ាឲ្យតែកុំលេងលបែងកាត់បន្ថយរឿងវាយប្រពន្ធណាហ្នឹងហើយឲ្យតែលេងលបែងហើយនឹងពីរហ្នឹងហើយដើរលេងច្រៃហើយមួយទៀតចំណុចទី4នោះបាបប្រមិតសាកុបបាបប្រមិតអ្នកសាកុបបាប្រមិតហ្នឹងក៏នាំឲ្យវានេះទ្រព្យសម្បត្តិដែរដូចម៉ែនិយាយរឿងញោមវិញចឹងគឺថាបាបប្រមិតហ្នឹងគឺដឹងតែបានពីយើងតែប៉ុណ្ណោះគឺថាបញ្ចោបញ្ចោយើងធ្វើម៉េចឲ្យតែយើងចេញពីហបៅទៅដល់បានគេសบายដែរណាហើយចំណុចទី5ខ្ជិលច្អោណាមួយទៀតនោះគឺខ្ជិលច្រអោច្រអោហេគាត់6ហ៎ទី1សារ៉ាទី1ទី2ដើរខុសកាលក្នុងច្រកលោហផ្សេងផ្សេងទី3តាមមើលមហោស្រពទី4លបៃស៊ីសងទី5បាបប្រមិតទី6គឺខ្ជិលច្រអូសទី6ហ្នឹងខ្ជិលច្រអូសហ្នឹងក៏នាំឲ្យវិនាសទ្រព្យសម្បត្តិដែរណាចង់បានទ្រព្យឲ្យខ្ជិលមិនអាចដើម្បីមានទ្រព្យសម្បត្តិទេណានឹងអាសម្ដែងថ្ងៃនេះសម្ដែងរឿងការពារវិវាទអន្តរជាតិដែលត្រូវកើតឡើងដោយប្រការណាហើយជាហេតុនៃសេចក្តីវិវាទណាកាលណាការពារចំណុចនឹងបានវិវាទក្នុងគ្រួសារមិនថាអស់នោះទេវាកាត់បន្ថយអស់ច្រើនមែនទេកុំទេហ្នឹងហើយកាត់ច្រើនណាស់រឿងហិង្សាដែលអង្គការគេផ្សាយស្អីស្អីហ្នឹងគឺមកពីត្រូវស្រាយបាត់បីប្រព័ន្ធហ្នឹងឯងណាហ្នឹងហើយអញ្ចឹងប្រព័ន្ធណាបានប្តីមិនផឹកស្រាហ្នឹងសំណាងមែនទេណាបន្តែចាំផឹកស្រាហ្នឹងអាហ្នឹងកាមហើយហ្នឹងដូចនិយាយមិញអញ្ចឹងកាមណាឥឡូវហ្នឹងចិត្តអស់កសែតឥឡូវចិត្តនៅសំណពោចុងក្រោយកូនកលោះកូនកំមុំហ្នឹងចង់ច
ចង់បានអីពីអាត្មាឡើយហេចង់បានអីសួរមើលចង់បានអីចង់បានគិតទូមានហ្នឹងណាទូមានឲ្យហើយចិត្តមួយម៉ោងហ្នឹងណាឲ្យរួចហើយណាហ្នឹងឲ្យរួចហើយហើយអឺអត់ដូចអត់មានអីទៀតទេកូនទីណោះណាប៉ុណ្ណឹងចាស់ព្រោះស្លៀកសម្លៀកបំពាក់នឹងបត់ជើងយូរក៏ស្ពឹកស្ពន់ដែរណាហើយយូរពេកបែកញើសទៅប្រឡាក់សម្អាងការគេអស់ណាអញ្ចឹងប៉ុណ្ណឹងចាស់ណាសូមអនុមោទនីគ្រូសាគ្រូសាគ្រូចឹងប្រាក់បូជាវត្ថុមាន156,000មានហើយកាលណាគុំស្នាប់ធោ5អង្គហ្នឹង5អង្គចឹងបងណាមួយអង្គ20,000ណា20,000អស់100,000ហើយសល់56,000ហ្នឹងចងដៃកូនប្រុសស្រីណាណាចងដៃហ្នឹងចងដៃចេះទេណាការរួចហើយពីអ្នកដៃប្រពន្ធហ្នឹងធ្វើចង្ហាន់ទៅវត្តស្នាប់វត្តកូនកុំមកអត់ស្នាប់ទេហ្នឹងណានៅសល់56,000នេះចងដៃណាឪចងដៃកូនថ្ងៃនេះណាចងដៃហ្នឹងដើម្បីការហើយហ្នឹងធ្វើចង្ហាន់ធ្វើអីគេទៅប្រគេនប្រសងណាណាមកស្រាក់ទៅពីអ្នកដៃប្រពន្ធហ្នឹងនឹងសេរីសួស្តីកើតមានរហូតតទៅដោយសារការធ្វើបុណ្យកុសលធរៀងហើយភ្លឺចាំងចែងរាំងស្មៃដោយសែងព្រះសូរ្យាញាងជន់លោកីគ្រប់អាត្មារួចផុតអន្ធការវជិរព្រះធម៌